ទស្សនកម្មគ្នាវីដេអូនេះខ្ញុំចង់មកបង្ហាញអ្នកគ្នាតកតងជាមួយនឹងសេតាភីលមួយប្រភេទទៀតជាប្រភេទ Hesivardian form នឹងមកអ្នកគ្នាដែលវាមានផ្សំនៅពពក exfoliate ពពកជំនួសការសិកាសាស្រាលដែលវាលក្ខណៈសាធិផ្សំអង្គគឺ PHA ពួកហ្នឹងគឺវា friendly ជាមួយអ្នក sensitive skin ផងដែរអញ្ចឹងសម្រាប់ពពកសេតាភី Hesivardian cleanser នេះគឺ recommend ជាមួយនឹងអ្នកដែលមានស្បែកស្អាតស្បែកដែលទៅទូអសស្មូតហើយជាមួយនឹងអ្នកដែលមានបញ្ហា dark spot ស្នាមអាក្រូនិង epithelial pigmentation ដូចជាស្រទៀងមេឡាស្មាជាប់នឹងផងដែរអញ្ចឹងបើសិនជាអ្នកគ្នាដែរកំពុងតែស្វែងរក brand form នឹងមុខណាដែលអាចធ្វើឲ្យស្បែកមុខយើងរបៀបភ្លឺបន្ថយអាក្រូបន្ថយស្នាមជាប់ជាមួយនឹងហើយធ្វើឲ្យស្បែកយើងភ្លឺរលោងហ្នឹងគឺអ្នកនរគ្នាអាចសាកជាមួយនឹងសេតាភីហេស៊ីរ៉ាឌៀននេះបានអាចប្រើជាប្រចាំបានអ្នកនរគ្នាហ្នឹងហើយអញ្ចឹងពួកនេះគឺវា friendly ជាមួយ sensitive skin ផងដែរអញ្ចឹងអ្នកស្បែកធម្មតាស្បែកស្អាតស្បែកមានស្នាមអាក្រូស្បែកមុខជាំស្បែកមុខដែរ sensitive ហ្នឹងក៏អាចប្រើប្រាស់បានដែរអរគុណ